រុក្ខជាតិដែលមានស្លឹកពណ៌ស្វាយជាមួយនឹងផើងពណ៌ស្វាយមួយនេះមានឈ្មោះថា Echeveria neonbreaker រុក្ខជាតិមួយប្រភេទនេះមិនបានដុះឡើងដោយខ្លួនឯងនោះទេប៉ុន្តែពួកវាគឺបង្កើតឡើងដោយមនុស្សពួកវាមានលក្ខណៈពិសេសដូចជាស្លឹករបស់វាមានផ្ទៃពណ៌ស្វាយនិងមានរុយនៅខាងចុងរីឯនៅផ្នែកខាងគល់គឺមានពណ៌បៃតងដែលរុំដោយស្រមោលសស្រាលថ្វីបើរុក្ខជាតិនេះមនុស្សជាអ្នកបង្កើតឡើងមែនប៉ុន្តែការលូតលាស់របស់វាក៏ដូចជារុក្ខជាតិទូទៅផងដែរពួកវាចូលចិត្តពន្លឺថ្ងៃពេញលេញប៉ុន្តែពួកវាមិនចូលចិត្តក្តៅខ្លាំងពេកនោះទេជាពិសេសនៅអំឡុងម៉ោង12ថ្ងៃត្រង់នៅក្នុងម៉ោងនេះកម្ដៅកើនឡើងខ្លាំងពេកអាចបណ្ដាលឲ្យវាជាំស្លឹកឬក៏ឆេះស្លឹកតែម្ដងរុក្ខជាតិមួយនេះចូលចិត្តដីធូរខ្លាំងណាស់មិនចូលចិត្តដីណាដក់ទឹកនោះទេរុក្ខជាតិនេះរៀងរើសអាកាសធាតុបន្តិចក្តៅខ្លាំងពេកក៏មិនបានសូម្បីតែត្រជាក់ក៏មិនបានផងដែរជាចុងក្រោយបើអ្នកទាំងអស់គ្នាចង់សាកល្បងដាំរុក្ខជាតិប្រភេទនេះអ្នកទាំងអស់គ្នាអាចតាក់ទងមកខាង page ចង់ដាំបានណា